មានគេខលប្រាប់ថ្ងៃនេះអូនកាបងខំញ៉ាំស្រាបំភ្លេចរូបស្រីដាច់មិនសម្លាប់បងសិនចាំអូនទៅមានអ្នកថ្មីតើបងខវៃឬគេសង្ហាគេបានឃើញអូនក្រាបទាំសំពេះអូនស្អាតខ្លាំងណាស់ពលក្រហមរងអារម្មណ៍បងសែនតង់ស្លុតរន្ធត់ស្ទើរកៀងបែដងបាទនេះគឺជាទស្សនវិជ្ជាខាងក្នុងនៃផ្ទះខាងកណ្ដាលដែលយើងបានរៀបចំហើយបងឥឡូវយើងផលិតមើលទាំងអស់គ្នាតានេះនៅជាន់ខាងលើដែលខ្ញុំបានរៀបចំកែសម្រួលហើយណាឥឡូវណាបងមើលយើងផលិតមើលមកព្រមដាក់ចាំទៅមុខបាទអូខេតានេះគឺជាលេខទី1ហើយនេះគឺជាអីគយនេះនៅលើអីគយបងនេះគយឯខាងនេះក៏នៅលើអីគយដែរបាទចូលអីគយទាំងអស់ហើយថាកំណត់អាចសាត់គឺវានៅច្រើនទៅព្រោះនេះដេកពេលដេកប៉ុន្តែកន្លែងខ្លះក៏វាអត់ទាន់បានធ្វើសម្បុកដែរមកពេលបងអូខេកន្លែងខ្លះក៏វាអត់ទាន់បានធ្វើសម្បុកដែរគាត់ថាចូលដេកចូលអីចឹងធម្មតាចឹងណាពីខាងនេះមកច្រកអូនណានេះមកច្រកឡើយដេកច្រើនមែនតើបាទនេះគឺជាផុសតាំងអាចរបស់វាណាបើអត់មានវាដេកនេះអត់មានអាចទេបាទនេះគឺជាលទ្ធផលហើយតែបងដេកតាមជាងទៅច្រើនមែនតើអានតែខាងលើហ្នឹងគឺអត់ទាន់មានអត់ទាន់មានសបុកទេអានតែខាងតែដេកសិនណាបាទខាងនេះមានបៀកខ្លះហើយនេះមានបៀកហើយបៀកហើយខាងនោះក៏មានបៀកដែរបាទមានបៀកនេះឃើញថាដោយសារអាចវាច្រើនបងអាចច្រើនអញ្ចឹងគឺវាចាប់ដើមនៅហើយបាទវ៉ាវហ្នឹងហើយនេះអូហូអេមែនតើបងនេះឥឡូវយើងមើលបន្តទៀតណាមើលក្នុងផ្ទះអូខេវាសិតជាផុសតាំងដីសัตว์បានចូលនៅបាទគឺជាផុសតាំងហ្នឹងបាទនេះអាចថ្មីថ្មីច្រើនណាបាទអាចសសនេះគឺជាប្រភេទអាចថ្មីវាទៅមកចូលមកនៅបាទនេះអូខេរកកអញ្ចឹងមកនេះតាមជាងគឺទាំងអស់បាទមកដល់ក្រោយអញ្ចឹងខ្ញុំព្យាយាមបង្ហាញបងប្អូនណាមួយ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 តាមលំដាប់កំដោយនេះកន្លែងណាខ្លះមានសបុកក៏បង្ហាញជូនកន្លែងណាអត់មានផានសបុកក៏ផងបាននេះដែរណាចាំជឿអបអូនអាចសសនេះហើយដុំដុំក្រុមក្រុមនេះគឺប្រភេទអាចថ្មីទាំងអស់គឺសត្វថ្មីណាមាននៅថ្មីនេះអបអូនមើលនេះសបុករបស់គេហើយបាទមើលសបុកហើយហើយខាងនេះបៀកអបអូនណានោះបៀកបន្តិចណាបៀកបន្តិចហើយហើយលើអង្គុយនេះក៏បៀកដែរបាទបៀកតែហើយខាងនេះបៀកពីរកន្លែងណាបៀកពីរកន្លែងហើយខាងនេះគេធ្វើនៅលើអាដុំគេដាក់ហ្នឹងនេះគេនេះបៀកដែរមើលនេះបៀកណាបាទដោយសារយើងមានអាចច្រើនអញ្ចឹងណាបើន័យថាសັບគឺវាមានកំណត់ក្នុងផ្ទះនេះនេះមើលនេះណាអាចសសដុំដុំក្របក្របហ្នឹងគឺជាប្រភេទអាចថ្មីដែលទៅមកចូលរស់នៅក្នុងផ្ទះយើងហើយបាទណោះមកឃើញហើយគឺច្រើនធ្វើសពបាទគឺពេញផ្ទះបាទអូខេហ្នឹងហើយស
្រើច្រើមកដើមច្រើណាបាទបើចាស់ប៉ុន្តែអត់តាន់មានទេគណៈបៀកសាមសាមតិចតិចទេណាគណៈនេះខ្ញុំចូលរស់នៅដែរទេណាព្រោះតែនេះយើងកែឲ្យរយៈពេលបាន5ខែហើយបងប្អូនណា5ខែហើយបាទ5ខែហើយខាងណាបាទមានសបុកហើយបងនេះមានសបុកមានបៀកហើយបាទមានបៀកហើយបាទអែមណាអែមខ្ញុំបង្ហាញជូនតទៀតនេះបងនេះអាចដឹងកណាអាចដឹងកហីណោះអូនេះបងប្អូនអូខេប្រភេទអាចថ្មីបងប្អូនឃើញទេប្រភេទអាចថ្មីគឺប្រភេទអាចចេះណាហើយមានជ្រុះរោមអញ្ចឹងគឺចាប់ដើមការបង្កាត់ពូជមាននៅក្នុងផ្ទះហើយបាទខ្ញុំបង្ហាញពីក្រោយទៅវិញណានេះនេះមានសរុបទៅមិញនេះទេនៅទេណាមានតែអាចទេគាត់ធ្វើសរុបទេចាក់ខាងណានេះខាងនៅដែរបើខាងអាចគាត់មានហើយបងប្អូនណានេះមានហើយមានសបុកហើយមានសបុកនេះណាអូខេក្រុមមកហើយនេះនៅលើដុំនឹងមួយឯនេះខាងនេះមួយដែរអូខេនៅខាងនេះមួយទៀតដែរបាទឈានទៅមុខបដាបដាហើយឃើញសញ្ញាជោគជ័យបដាបដាអូខេហើយនេះខាងនេះមួយទៀតខាងនេះបៀកមកណាបៀកនេះឡាយគេប៉ុណ្ណាណៃណាពេលណាយើងរៀបចំសម្លេងបានត្រូវចែកទេបានត្រូវគឺសัตว์បានឆាប់ចូលនៅណាឆាប់ចូលនៅណាមានសបុកមានសัตว์ណាមើលឃើញអាចពេញផ្ទះមកណាណែអាចពេញផ្ទះវ៉ាវស្រាយបាទឃើញផ្ទះបងប្អូនខ្លះនៅខាងខេត្តកំពតខាងនេះមួយឆ្នាំជាងហើយរត់មកសបុកអត់ឃើញផងហើយផ្ទះនេះយើងរៀបចំបានតែ5ខែបងប្អូនណា5ខែមើលកំណានសត្វនៅលើក្នុងផ្ទះបងណាណាបើគិតទៅចូល100កន្លែងបងប្អូនបាទចូល100កន្លែងប៉ុន្តែសបុកវាមិនទាន់មានជាច្រើនប្រហែលទេណាពោលរសារយើងមើលតាមប្រភេទលិមួកវាគឺប្រភេទអាចថ្មីចាស់ណាអញ្ចឹងវាតែមកអត់មកបកពូទេវាត្រឹមតែចូលមករស់នៅបាទមើលតាមប្រភេទលិមូវាគឺថ្មីច្រើនបាទអញ្ចឹងការធ្វើសបុកការបកពូមិនទាន់មានច្រើនហ្មងតែទៅបៀកផ្ទះនេះចូលមើលបាទជាខ្ទង់2ខែទៀតយើងមើលនឹងឃើញសបុកគឺដុះពេញផ្ទះហើយបាទ2ខែទៀតគឺសបុកដុះពេញផ្ទះហើយដោយសារយើងឃើញវាកំណើនសត្វចូលរស់នៅច្រើនបាទកំណើននៃសត្វដែលចូលរស់នៅក្នុងច្រើនបើគិតទៅចូល100កន្លែងបងប្អូនខ្ញុំបង្ហាញជូនបងប្អូនតទៀតណាចូល100កន្លែងនៅក្នុងផ្ទះនេះបាទចូល100កន្លែងអូខេឥឡូវយើងចុះមើលខាងក្រោមម្ដងទៀតណាបងប្អូនមើលតាំងពីមុខដល់ក្រោយគឺមិនធម្មតាបាទគ្រប់កន្លែងដេកតាំងពីមាត់ច្រកផ្លូវទៅរហូតហ្នឹងណាពីរួមតាំងពីមាត់ច្រកផ្លូវនេះរហូតទៅដល់ក្រោយគឺដេកទាំងអស់បាទដេកសាហាវបាទអញ្ចឹងសង្កេតថា2ខែទៀតយើងនឹងចូលមកឃើញសបុកវានឹងដកច្រើនពេញផ្ទះបាទធ្វើសັບដេចូល100កន្លែងបងចូល100កន្លែងហើយនឹងផ្ទះនេះណាអូអូនឃើញហើយណាអូហូតតាតាមកបានយ៉ាងរលូនណា
អូខេមើលតាមាត់ចោលបងហ្នឹងអាចឡើងពេញណាអូខេអញ្ចឹងយើងចុះទៅមើលជាន់ក្រោមមួយទៀតបងណាអូខេតោះឡើយជួបគ្នាជាន់ក្រោម